ទស្សនិកជនជាទីមេត្រីកាលពីថ្ងៃសុក្រសប្តាហ៍នេះសហរដ្ឋអាមេរិកបានបង្ហាញក្តីព្រួយបារម្ភរបស់ខ្លួនជុំវិញការប្រមូលផ្តុំយោធាទ្រង់ទ្រាយធំរបស់សេប៊ីនៅក្បែរព្រំប្រទល់កូសូវូនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP សហរដ្ឋអាមេរិកបានបង្ហាញក្តីបារម្ភរបស់ខ្លួននឹងចេញមុខអំពាវនាវឲ្យសេប៊ីដកកម្លាំងយោធាពីតំបន់ព្រំដែនជាប់ជាមួយកូសូវូវិញបន្ទាប់ពីទីក្រុងវ៉ាស៊ីនតោនបានប្រកាសឃើញសញ្ញាដែលខ្លួនហៅថាជាការប្រមូលផ្តុំយោធាទ្រង់ទ្រាយធំមិនធ្លាប់មានពីមុនមករបស់សេប៊ីនៅទីនោះនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃសៅរ៍ទី30ខែកញ្ញាឆ្នាំ2023សេតវិមានអាមេរិកបានព្រមានកាលពីថ្ងៃសុក្រសប្តាហ៍នេះថាសេប៊ីហាក់បានដាក់ពង្រាយរថក្រោះនឹងប្រព័ន្ធកំភ្លើងធំទំនើបទៅកាន់ក្បែរព្រំប្រទល់កូសូវូបន្ទាប់ពីថ្មីៗនេះទើបតែមានហេតុការណ៍ប៉ះទង្គិចគ្នានៅឯព្រះវិហារមួយកន្លែងក្នុងភូមិខាងជើងកូសូវូកាលពីសប្តាហ៍មុនអំពើហិង្សាខាងលើដែលបានមើលឃើញមន្ត្រីប៉ូលីសកូសូវូម្នាក់រួមជាមួយខ្មាំងកំភ្លើងជនជាតិសេប៊ី3នាក់ស្លាប់នោះគឺជាការកានឡើងភាពតានតឹងដ៏អាក្រក់បំផុតមួយរវាងសេប៊ីនិងកូសូវូពីមុនមកកូសូវូធ្លាប់ជាខេត្តផ្ដាច់ខ្លួនរបស់សេប៊ីលោកចនខប៊ីអ្នកនាំពាក្យក្រុមប្រឹក្សាសន្តិសុខជាតិសេតវិមានបានប្រាប់ក្រុមអ្នកសារព័ត៌មានយ៉ាងដូចនេះថាយើងកំពុងតែតាមដានសកម្មភាពដាក់ពង្រាយយោធាទ្រង់ទ្រាយធំមួយរបស់សេប៊ីនៅតាមបណ្ដោយព្រំដែនជាប់ជាមួយកូសូវូវារួមមានទាំងការចល័តរថក្រោះនិងកំភ្លើងធំទំនើបរបស់សេប៊ីហើយនិងកងទ័ពអមដោយរថពាសដែកយើងជឿថានេះគឺជាស្ថានភាពវិវត្តដ៏អស្ថិរភាពមួយហើយពួកយើងសូមអំពាវនាវឲ្យខាងសេប៊ីដកកងកម្លាំងយោធាទាំងនោះថយពីតំបន់ព្រំដែនវិញលោកខាប៊ីបានបន្តថាការប្រមូលផ្តុំរបស់យោធាសេប៊ីបានប្រព្រឹត្តទៅនៅក្នុងរយៈពេលមួយសប្តាហ៍ចុងក្រោយនេះប៉ុន្តែគោលបំណងនៃការធ្វើយ៉ាងដូច្នោះនៅមិនទាន់ច្បាស់លាស់ទេគូបញ្ជាក់ថាបើតាមលោកខាប៊ីកាលពីថ្ងៃសុក្ររដ្ឋមន្ត្រីការបរទេសអាមេរិកលោកអាន់តូនីប្លីនខិនក៏បានទូរស័ព្ទទៅកាន់ប្រធានាធិបតីសេប៊ីលោកអេលិចសាន់ដាវូឈិកផងដែរដើម្បីទទូចឲ្យមានការបន្ធូរបន្ថយភាពតានតឹងវិញជាបន្តហើយត្រឡប់ទៅរកការសន្តិភាពគ្នាលោកវិកស៊ីបានបដិសេធចំថាមិនមានការប្រមូលផ្តុំកម្លាំងយោធានោះទេប៉ុន្តែលោកបានច្រានចោលការអះអាងថាកងកម្លាំងប្រដាប់អាវុធរបស់ប្រទេសលោកស្ថិតក្នុងស្ថានភាពប្រុងជាងការខ្ពស់កម្មវិធីនេះឧបត្ថម្ភដោយភេសជ្ជៈពើកម្លាំងវឹកពិសាវឹកបង្កើនធម៌ពលជំនួយការចងចាំបន្សាភាពស្រវឹង